បាទឥឡូវបងប្អូនមកទស្សនាបាទវីដេអូខ្លីៗនេះជាវីដេអូពេលគេសាកទូកបាទនៅក្នុងកម្មវិធីមួយមួយបាទមុននឹងការប្រកួតចាប់ផ្ដើមគឺមានការសាកល្បងល្បឿនទូកអីចឹងទៅហើយវីដេអូនេះគឺជាបុប្ផាសួស្ដីជាមួយនឹងស្បៃវែងខ្សែទៅខាងក្រៅនេះវីដេអូចឹងចឹងកម្រថតបានណាតោះតែមកពីព្រឹកតិចបានតន់បាទគេសាកល្បឿនពេលព្រឹកខាងក្រៅក្រហមគឺបច្ចេកកុមារហើយងាយថតបានច្រើនទេភាសាគាត់សាកល្បឿនវាកម្រមកតាណាគ្នាអីចឹងណាច្រើនណាស់គាត់ចេញមកមួយមួយតែឯងតែឯងវីដេអូទី2នេះគឺចិន្តាមនីភាសាខាងក្នុងជាមួយនឹងអីគេខាងផ្លេចឈ្មោះបាត់ហើយនេះខាងបៃវែងទូកល្អមើលវីដេអូចឹងចឹងខ្លីៗថតបានតិចតិចតែនេះតទៅពីព្រឹកដែរបើថាទៅថ្ងៃតិចហ្នឹងគេសម្រាប់អស់គេរលរលបឿនពីព្រឹកក្នុងនេះដូចជាមានប្រហែលគូដែរថតបានបាទមួយគូបុផាសុស្ដីបាទបុផាសុស្ដីទៀតនៅក្នុងបាទជាមួយនឹងខាងក្រៅនោះដូចជាសវណ្ណបេកាបាទខ្លីៗទេយើងសាកបលលបឿនចេញមកបាទតាណាគ្នាហ្នឹងវាចៃដន្យទេសាកច្បាជើងច្បាខ្លីៗណាតែល្អមើលអ្នកដែលបានទស្សនាហ្នឹងគឺគាត់ទៅពីព្រឹកហ្នឹងបានបានតន់ពេលគេសាកទូកម្ដងម្ដងឥឡូវកពូតេជោសែនជ័យបាទជាមួយនឹងព្រៃបង្កងខាងក្រៅកពូតេជោសែនជ័យនេះបាទការប្រកួតបាទកាលពីថ្ងៃទី25 26ហ្នឹងគឺបាទឯកសណ្ឋានរបស់គាត់ខ្ញុំឲ្យសម្រាប់10លើ10ជាមួយនឹងដូចជាមាន2ទូកឯកសណ្ឋានរបស់កពូតេជោសែនជ័យនេះមួយនិងជ្រៃសែនបាទបាងក្រុមបាទឯកសណ្ឋានពណ៌ស្រស់ស្រស់ស្អាតមែនទែនហើយទូកពីរហ្នឹងបានជួបគ្នាទៀតបាទកពូតេជោសែនជ័យជាមួយនឹងជ្រៃសែនមានជ័យបារមីបឹងក្រុមហ្នឹងគឺបាទជួបគ្នាថ្ងៃទី2ហ្នឹងដូចជាឈ្នះមួយជើងម្នាក់ទូក